custom PCB មួយឈុតនេះគឺស័ក្តិសមមែនទែនសម្រាប់បងដែលប្រើប្រាស់ទៅផ្នែកខាង graphic design ខាង video editing ឬក៏យកទៅលេង game គឺត្រូវទាំងអស់តែម្ដងដោយសារតែយើងប្រើប្រាស់ជាមួយនឹង component ចំនួនចុងក្រោយជាមួយនឹង model Code ASUS ROG Strix ទាំង motherboard និង VGA ចឹងចង់ដឹងថា spec ខាងក្នុងអីខ្លះតោះចឹង CPU យើងប្រើប្រាស់ជាមួយនឹង Intel Core i7 ចំនួនទី14700KF ហើយបំពាក់ជាមួយនឹង motherboard ASUS ROG Strix B760A បាទពណ៌សមាន Wi-Fi ហើយតាក់ទងជាមួយនឹង storage យើងប្រើប្រាស់ជាមួយនឹង Crucial ទំហំ 1TB បាទអានេះគឺចំនួនទី4ហើយតាក់ទងជាមួយនឹង RAM វិញយើងប្រើប្រាស់ជាមួយនឹង Corsair Vengeance DDR5 ចំនួន2ដើមទំហំ 32GB អញ្ចឹងតាក់ទងជាមួយនឹង component គ្រឿងដែលយើងរៀបចំជូនអ្នកនរគ្នាគឺថាថ្មីទាំងអស់គឺយើងអត់មានរៀបលាយមកទឹកអីទេគឺថាថ្មីទាំងអស់មានការធានាបន្តចេញពីក្រុមហ៊ុនរយៈពេល1ឆ្នាំទៅ3ឆ្នាំតាម component នីមួយៗចឹងបើសិនជាអ្នកនរគ្នាតម្រូវការរៀបចំ PC build តាក់ទងជាមួយនឹងការងារOffice ការងារ Aesthetic គូប្លង់កាត់តវីដេអូកាត់តរូបភាពលេងហ្គេមធំៗអីអ្នកនរគ្នាអាចតាក់ទងបានតាម page Vistore Center ពួកយើងមានគ្រប់តម្រូវការអ្នកនរគ្នាតែម្ដងជាមួយនឹងតម្លៃសមរម្យនិងការធានាត្រឹមត្រូវអ្នកនរគ្នាអាចតាក់ទងបានតាម page Vistore Center inbox មកតាម TikTok ឬក៏មកមើលផ្ទាល់នៅហាងក៏បានដែរគឺនៅ Vistore Center ផ្លូវ271នៅមុខផ្សារហេនីអញ្ចឹងជួបគ្នានៅវីដេអូក្រោយបាយបាយ